សូមជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីនិងសួស្តីបងប្អូនជាទីស្រឡាញ់សូមស្វាគមន៍មកកាន់វីដេអូស្តីអំពីប្រាសាទនគរបាជ័យនៅក្នុងទឹកដីខេត្តកំពង់ចាមដែលយើងខ្ញុំនឹងធ្វើការអានអធិប្បាយដោយយោងតាមប្រភពផ្សេងៗដែលយើងខ្ញុំបានស្រាវជ្រាវតាមបណ្ដាញអ៊ីនធឺណិតនិងឯកសារផ្សេងៗទៀតចង់ដឹងថាតើប្រាសាទនគរបាជ័យមានប្រវត្តិយ៉ាងណាទិដ្ឋភាពស្អាតប៉ុណ្ណានិងមានភាពតាក់ទាញអ្វីខ្លះសូមប្រិយមិត្តរីករាយស្ដាប់និងទស្សនារូបភាពដូចតទៅដោយផ្អែកតាម website Wikipedia បានពណ៌នាថាប្រាសាទនគរបាជ័យមានទីតាំងស្ថិតនៅក្នុងខេត្តកំពង់ចាមចម្ងាយ2គីឡូម៉ែត្រពីទីរួមខេត្តកំពង់ចាមនិងមានចម្ងាយសរុប122គីឡូម៉ែត្រពីរាជធានីភ្នំពេញប្រាសាទនេះមានទីតាំងស្ថិតនៅក្នុងឃុំអំពិលស្រុកកំពង់សៀមខេត្តកំពង់ចាមប្រាសាទនេះស្ថាបនាដោយព្រះមហាវីរក្សត្រព្រះបាទជ័យវរ្ម័នទី7នាសតវត្សរ៍ទី13តាមលំនាំរចនាបថបាយ័ននៅក្នុងបរិវេណប្រាសាទមានសសរពេជ្រខ្ពស់ខ្ពស់ឈរទប់ទ្រផ្ដែរប្រាសាទយ៉ាងរឹងមាំរីឯទ្វារទាំង4ទិសរបស់ប្រាសាទដែលអបដោយជញ្ជាំងទាំងឡាយក៏នៅរឹងមាំល្អគ្មានការរង្គោះរង្គើឡើយទស្សនវិស័យដើមនៃសំណង់ប្រាសាទនេះគឺឧទ្ទិសដល់ព្រះពុទ្ធសាសនានិងព្រហ្មញ្ញសាសនារហូតមកដល់បច្ចុប្បន្នស្ថានភាពប្រាសាទនេះគឺនៅរឹងមាំល្អសម្រាប់ការទស្សនាកម្សាន្តហើយក៏បន្សល់ទុកនូវផ្ទាំងសិលាចារឹកក៏ដូចជាចម្លាក់នានាស្ថិតក្នុងលំនាំដើមទាំងអស់ចំណែកសំណង់ព្រះវិហារព្រះពុទ្ធសាសនាដែលស្ថាបនាក្រោយសម័យអង្គរនោះក៏ស្ថិតនៅល្អតាមលំនាំស្ថាបត្យកម្មដើមផងដែរប្រាសាទនគរបាជ័យជាប្រាសាទបុរាណមួយដែលបានសាងសង់ឡើងនៅចុងសតវត្សទី12ដោយព្រះបាទជ័យវរ្ម័នទី7ដើម្បីឧទ្ទិសដល់ព្រះពុទ្ធសាសនាមហាយានប្រាសាទនេះបច្ចុប្បន្នបានបាត់រូបរាងដើមស្ទើរតែទាំងស្រុងប្រាសាទនេះមានទំហំប្រហែល500ម៉ែត្រគុណ500ម៉ែត្រវាមានកំពែង3ជាន់និងមានគោបុរៈគ្រប់ទិសធំទាំង4លោកអ្នកអាចចូលទៅលេងតាមគោបុរៈទិសខាងកើតនិងខាងជើងឯទិសខាងត្បូងគឺបាក់បែកអស់ជាច្រើនឯទិសខាងលិចគឺទៅកាន់ភូមិអ្នកស្រុកកំពែងជាន់ទី1គឺបែកបាក់និងស្រុតអស់ជាច្រើនកន្លែងឯកំពែងជាន់ទី2និងទី3នៅរក្សារូបរាងដើមល្មមធ្វើឲ្យយើងនៅចំណាំបាននៅក្នុងកំពែងជាន់ទី2មានស្រះទឹកតូចៗ2ដែលឥឡូវរាក់និងអាចរីនៅពេលខាងមុខតួប្រាសាទដែលស្ថិតក្នុងកំពែងទី3ត្រូវបានកែប្រែឲ្យคล้ายជាចេតិយដ៏ធំមួយប្រាសាទនេះស្ថិតនៅក្នុងរចនាបថបាយ័នហើយបើទោះជាព្រះបាទជ័យវរ្ម័នទី7គោរពពុទ្ធសាសនាមហាយានក៏គ្មានប្រាសាទណាសាងសង់កំពូលស្រួចដោយចេតិយបែបនេះដែរឯចេតិយនៅវិហារដែលនៅជាប់ចេតិយនេះគឺសាងសង់នៅសម័យក្រោយទេប្រាសាទនេះត្រូវបានរុះរើជួសជុលតួប៉មកណ្ដាលឲ្យคล้ายទៅជាចេតិយវិញនៅក្នុងរជ្ជកាលព្រះបាទស្រីសកុតបុត្រនិងព្រះបាទអង្គចន្ទរាជានៅសតវត្សទី16អ្វីដែលគួរឲ្យទាក់ទាញខ្លាំងចំពោះប្រាសាទនេះគឺប្រាសាទនេះមានរឿងព្រេងមួយដ៏គួរចាប់អារម្មណ៍ហើយមានចេតិយនិងស្ទូបអ្នកតាសម្គាល់ជាភ័ស្តុតាងផងដែរសូមប្រិយមិត្តរងចាំរីករាយស្ដាប់បន្តនៅវីដេអូភាគ2បងយូធូបយើងខ្ញុំសូមអរគុណចំពោះការស្ដាប់និងទស្សនាវីដេអូរបស់យើងខ្ញុំអត្ថបទខ្លឹមសារក្នុងវីដេអូនេះយើងខ្ញុំស្រាវជ្រាវពីបណ្ដាញអ៊ីនធឺណិតនិងយោងតាមឯកសារផ្សេងៗទៀតផងដែរបងយូធូបយើងខ្ញុំសង្ឃឹមថាខ្លឹមសារនៃវីដេអូនេះនឹងទទួលបានការពេញចិត្តស្ដាប់កំសាន្តពេលទំនេរនិងយល់ដឹងជាព័ត៌មានចំណេះដឹងទូទៅប្រសិនបើការអធិប្បាយបកស្រាយរបស់យើងខ្ញុំមានការលើសលួសខុសឆ្គងត្រង់ចំណុចណាមួយសូមប្រិយមិត្តបើកចិត្តខន្តីអភ័យទោសដល់យើងខ្ញុំផងហើយប្រិយមិត្តក៏អាចផ្ដល់មតិរិះគន់ក្នុងន័យស្ថាបនានៅលើប៉ុស YouTube របស់យើងខ្ញុំបានផងដែរយើងខ្ញុំសូមទទួលរាល់ការរិះគន់ក្នុងន័យស្ថាបនាហើយយើងខ្ញុំនឹងខិតខំកែតម្រូវសិក្សានិងស្រាវជ្រាវបន្ថែមសម្រាប់វីដេអូក្រោយៗសូមប្រិយមិត្តទាំងអស់ទទួលបានសំណាងល្អនិងសេចក្តីសុខគ្រប់ពេលវេលាសូមអរគុណ